បាទសួស្តីប្រិមិត្ត Vintage Audio ភ្នំពេញវីដេអូឃ្លីបនេះដែរយើងខ្ញុំលើកវីដេអូយកមកបង្ហាញនេះទី1ដំបូងគឺយើង focus ហ្នឹងបានន័យថាយើងបដោតទៅលើធុងមួយគូរបស់ក្រុមហ៊ុនយ៉ាមាហាដែលជាប្រភេទគេហៅថាធុង natural sound system speaker ហើយដែលមានលេខ model ហ្នឹងគឺ NS90 បាទហើយសម្រាប់ធុងនេះដែរគឺបានធ្វើការផលិតឡើងនៅក្នុងកំឡុងឆ្នាំ2000រហូតដល់ឆ្នាំ2001អញ្ចឹងបាននេះថាធុងនេះគឺធ្វើការផលិតនេះតែរយៈពេលតែ2ឆ្នាំទេបាទអញ្ចឹងបញ្ចប់នៃការផលិតអញ្ចឹងធុងនេះគឺបានន័យថាផលិតមានចំនួនកំណត់ហើយសម្រាប់ធុងនេះដែរគេហៅថាជាប្រភេទ premium speaker អញ្ចឹងលោកអ្នកអាចធ្វើការដាក់តាំងឬក៏ដាក់នៅក្នុងគេហថានរបស់លោកអ្នកបាទគឺមានសភាពស្រស់ស្អាតបាទហើយសម្រាប់ធុងនេះដែរបាទទាំងគុណភាពសំឡេងទាំងគេនិយាយពីអត្តកម្លាំងបាទជាមួយគឺមានគេហៅថាមានគុណភាពទាំងកម្លាំងបាទហើយសម្រាប់ធុងនេះដែរគឺមានកម្រិតសំឡេងបាទសម្រាប់ទម្ងន់សំឡេងនោះគឺ6អូមបាទហើយជាមួយនឹងកម្លាំងស្រែករបស់ធុងនេះបាទន័យថាកម្រិត minimum គឺ60វ៉ាត់បាទនេះគឺ60វ៉ាត់អញ្ចឹងសម្រាប់ maximum អញ្ចឹងវ៉ាត់កម្ពស់នោះគឺ200វ៉ាត់បាទហើយសម្រាប់ធុងនេះដែរគឺនៅក្នុងមួយគូបាទអញ្ចឹងមួយខាងនេះគឺ200វ៉ាត់អញ្ចឹងបើសិនជាគូគឺ400វ៉ាត់បាទហើយសម្រាប់ធុងនេះគឺធ្វើការផលិតឡើងពលកម្មនោះគឺនៅឯប្រទេសម៉ាឡេស៊ីបាទហើយសម្រាប់ធុងនេះគឺជាប្រភេទធុងគេហៅថា acoustic បាទ high efficiency wide range dynamic បាទ wide dynamic range អញ្ចឹងធុងនេះគឺជាប្រភេទ dynamic បាទអញ្ចឹងដែលមានគេហៅថាសំឡេងជះសាកហើយដែលសំឡេងនោះគឺលោកអ្នកស្ដាប់ចិត្តនិងស្ដាប់ឆ្ងាយនៅតែរក្សានៅរលកកម្រិតសំឡេងទេបាទអញ្ចឹងមានធុងខ្លះនៅពេលដែលលោកអ្នកធ្វើការសំដាប់ចិត្តឮខ្លាំងទាំងទៅបាទដល់ទៅពេលលោកអ្នកទៅឆ្ងាយមិនសូវជាឮខ្លាំងទាំងទៅបាទហើយយើងទិសដៅគឺយើងបង្ហាញនៅផ្នែកខាងក្នុងមុននេះបាទហើយយើងក៏ចង់បញ្ជាក់ទៅកាន់លោកអ្នកដែរធុងនេះគឺលោកអ្នកអាចភ្ជាប់ជាមួយនឹងខ្សែវ៉ៃរិចតាមរយៈគេហៅថាខ្សែយើងលេងនៅប្រភេទខ្សែកឹបផ្សេងផ្សេងបាទបាទអញ្ចឹងលោកអ្នកឃើញនៅកន្លែងនេះបាទនៅកន្លែងនេះអញ្ចឹងពេលដែលក្របចិត្តអញ្ចឹងអ្នកខ្លះក៏អត់បានដឹងទេព្រោះដោយសារតែមានកន្លងមកមានភ្ញៀវយើងគាត់ជាវឧបករណ៍ពីយើងយកទៅគាត់អត់បានដឹងទេអញ្ចឹងគឺយើងឆ្កឹះយកកវលយកលេវកັບនេះចេញបាទដើម្បីយើងធ្វើការដោតចូលបាទហើយយើងរៀងបបាក់ដែរដោយសារនេះយើងធ្វើការឆ្កឹះដករួចហើយបាទអញ្ចឹងគឺលោកអ្នកធ្វើការដោតកັບអញ្ចឹងទៅហើយយើងក៏អាចប្រើខ្សែមូលធម្មតានៅខាងក្រោមនេះយើងមូលបាទអញ្ចឹងបានជាបានយើងបានប្រភេទប្រើប្រាស់ហ្នឹងគឺពីរប្រភេទបាទអញ្ចឹងគឺកັບបែបនេះបាទហើយខាងក្នុងនេះគឺមានរន្ធប្រកបសម្រាប់ធ្វើការចាប់ខ្ចៅហើយអញ្ចឹងទាំងព្យួរបាទទាំងបញ្ឈរទាំងដាក់លើគេហៅថា pull stand ក៏មានជើងចាប់រួចជាស្រេចផងដែរអញ្ចឹងហើយនេះគឺជាគេហៅថាប្រភេទ
អេប៉ុងបាទសម្រាប់យើងដាក់ទៅផ្អែកជាមួយនឹងជញ្ជាំងអញ្ចឹងទៅយើងមិនមានការប៉ះជាមួយនឹងខ្សែដែលយើងដោតមូលកឹបបាទអញ្ចឹងយើងបង្ហាញខ្នងកន្លែងស្លាកនេះឲ្យលោកអ្នកមើលចិត្តតិចបាទបាទបន្ទាប់មកយើងនឹងបង្ហាញទៅផ្នែកខាងមុខនៃធុងបាទសម្រាប់ធុងនេះដែរបាទគឺមានតតឹងមុខកាត់បាទគឺ168បាទកម្ពស់គឺ310បាទអញ្ចឹងវាស្មើជាមួយនឹង3ទឹកបាទ3ទឹក10បាទហើយជម្រៅបាទផ្នែកមុខទៅខាងក្នុងនេះបាទគឺ177ហើយធុងនេះដែរគឺមានទម្ងន់ក្នុងមួយធុងនេះគឺ4គីឡូក្រាមបាទអញ្ចឹងយើងបង្ហាញមកកាន់លោកអ្នកនៅខាងផ្នែកខាងមុខវិញបាទយើងស៊ីជម្រៅនៅផ្នែកខាងមុខម្ដងបាទនេះគឺ logo Yamaha បាទហើយនេះគឺជាប្រភេទអាលុយមីញ៉ូមបាទបាទអញ្ចឹងនៅផ្នែកខាងមុខនេះបាទសម្រាប់នៅខាងមុខនេះសម្រាប់ខាងលើនេះ High Freecon ដែលយើងហៅថាជា Egoy នេះបាទគឺជាប្រភេទ Egoy ដែលគេហៅថាផលិតឡើងដោយ Six Dome Twitter បាទនេះគឺជាប្រភេទ Egoy ដែលមានគូតមេដៃនិងធំហឹបចិត្តបាទហើយមានតសៃដែលយើងមើលទៅឃើញមានតសៃឆ្វេងហើយនៅខាងស្ដាំនេះបាទអញ្ចឹងពិសេសมันខុសពីក្រុមហ៊ុនរបស់ JBL ទេបាទអញ្ចឹងខ្នាតអេហ្គុយនេះផងដែរបាទគឺមានខ្នាតនេះ30មីលីម៉ែត្របាទធាតុពិតយើងវាស់ទៅរហូតដល់ដល់ជិត1ទឹកបាទប៉ុន្តែយើងនិយាយតែតាមឯកសារយោងទេបាទហើយអេហ្គុយនេះគឺលឺស្អាតលឺខ្លាំងហើយសាច់បានឆ្ងាយជាមួយនឹងតសៃលួសបាទធំបាទហើយសម្រាប់ឯលូហ្វ្រេកងបាទសម្រាប់អូបឡរវូហ្វឺឬមកយ៉ាងហៅអូបឡរបាសនេះបាទគឺមានខ្នាតហ្នឹងបាទគឺ130មីលីម៉ែត្រស្មើជាមួយនឹង1ទឹក3បាទខ្នាតហ្នឹង1ទឹក3ហើយសម្រាប់វូហ្វឺឌីយ៉ាក្រាមអញ្ចឹងវូហ្វឺឌីយ៉ាក្រាមហ្នឹងគឺយើងសម្ដៅទៅលើធាតុផ្សំនៃគ្រឿងផ្សំរបស់អូបឡរហ្នឹងបាទគឺជាប្រភេទគេហៅថា PMD Woofer បាទអញ្ចឹងនេះអូបឡរនេះគឺលោកអ្នកអាចមើលចិត្តតិចបាទអូបឡរនេះគឺដូចជាកញ្ចក់អញ្ចឹងបាទចាំងមើលទៅធ្លុះឃើញទៅដល់អមរានៅខាងក្នុងក៏មើលឃើញស្នូលកលោតនៃអូបឡរផងដែរជាមួយនឹងសរសៃភ្នាសលួសបាទឆ្វេងហើយស្ដាំបោកនឹងដកហ្នឹងគឺយើងមើលទៅឃើញសរសៃលួសហ្នឹងតែម្ដងហើយសម្រាប់ប៉ុងនេះជាប្រភេទប៉ុងកៅស៊ូបាទបាទហើយរចនាជាមួយនឹង frame ស្អាតស្រស់ស្អាតបាទហើយជាមួយរុនខ្សោះបាញ់មកខាងមុខបាទ